មនុស្ស4ប្រភេទនេះត្រូវបានគេហាមមិនឲ្យទទួលទាននោះទេនៅប្រភេទអាហារ Hot Pot លោកអ្នកនាងប្រិយមិត្តជាទីមេត្រីថ្មីត្បិតតែប្រភេទអាហារ Hot Pot វាគឺជាមុខម្ហូបដ៏ឈ្ងុយឆ្ងាញ់និងទាក់ទាញក៏ដូចជាពេញនិយមយ៉ាងណាក៏ដោយក៏ប៉ុន្តែវាមិនមែនគ្រប់គ្នាសុទ្ធតែអាចទទួលទានបាននោះឡើយយ៉ាងណាមិញយោងតាមក្រុមអ្នកជំនាញផ្នែកវិទ្យាសាស្ត្របានណែនាំថាមនុស្ស4ប្រភេទដែលត្រូវបានគេហាមដាច់ខាតមិនគួរទទួលទានប្រភេទអាហារ Hot Pot នោះឡើយក៏ព្រោះតែវាអាចបង្កជាផលប៉ះពាល់យ៉ាងខ្លាំងបំផុតដល់សុខភាពរបស់ពួកគេឥឡូវនេះចង់ដឹងថាមនុស្ស4ប្រភេទនោះគឺជាប្រភេទមនុស្សបែបណាហើយថាតើហេតុអ្វីបានជាគេហាមមិនឲ្យទទួលទានប្រភេទអាហារ Hot Pot ដើម្បីកុំឲ្យខាត់ពេលយូរសូមនាំអរំប្រិយមិត្តលោកអ្នកនាងទៅតាមដានលំអិតដូចតទៅទី1ប្រភេទមនុស្សដែលមានជាតិស្ករក្នុងឈាមមិនស្ថិតស្ថេរអ្នកដែលមានជាតិស្ករក្នុងឈាមមិនស្ថិតស្ថេរឬក៏អ្នកមានជំងឺទឹកនោមផ្អែមមិនថាជាប្រភេទជំងឺធ្ងន់ធ្ងរឬក៏ស្រាលនោះទេលោកអ្នកគួរតែយកចិត្តទុកដាក់នៅពេលដែលទទួលទានប្រភេទអាហារ Hot Pot ឬគេហៅថាប្រភេទអាហារឆ្នាំងភ្លើងនោះមូលហេតុគឺដោយសារតែការញ៉ាំអាហារប្រភេទ Hot Pot មនុស្សតែងតែពិបាកក្នុងការគ្រប់គ្រងនៅបរិមាណអាហារក្នុងអាហារគ្រឿងផ្សំក៏ដូចជាគ្រឿងទេសជាច្រើនមុខផងដែរដែលបានប្រើប្រាស់នៅក្នុងឆ្នាំងមុខម្ហូបមួយប្រភេទនេះដែលអាចបង្កឲ្យមានជាតិស្ករនៅក្នុងឈាមរបស់យើងមានការកើនឡើងផងដែរទី2ប្រភេទមនុស្សដែលទទួលរងពីជំងឺរលាកសន្លាក់ប្រសិនបើជាលោកអ្នកមានជំងឺរលាកសន្លាក់នោះអ្នកគួរតែយកចិត្តទុកដាក់ក៏ដូចជាកំណត់ទៅលើអាហារសមុទ្រក៏ដូចជាសាច់ហើយក៏កុំប្រើគ្រឿងស្រវឹងក្នុងពេលញ៉ាំអាហារប្រភេទ Hot Pot នេះផងដែរបើយើងទៅតាមច្បាប់អាហារូបត្ថម្ភទូទៅនៃអ្នកកើតជំងឺរលាកសន្លាក់នេះគឺត្រូវបរិភោគសាច់ក្នុងបរិមាណតិចតួចបំផុតនិយាយជារួមគឺមិនមែនអាហារសមុទ្រជាពិសេសគឺប្រភេទអាហារដែលត្រូវបានដាក់នៅក្នុងមុខម្ហូបអាហារ Hot Pot ផងដែរផ្លែឈើនិងបន្លែដូចជាស្ពៃក្តោបការ៉ុតគឺច្រើនតែមានសារធាតុពូរីនតិចតួចបំផុតដូច្នេះអាចប្រើប្រាស់សម្រាប់ទទួលទាននៅក្នុងមុខម្ហូបប្រភេទអាហារ Hot Pot បានលោកអ្នកដែលមានជំងឺសន្លាក់ក៏គួរតែកំណត់ការទទួលទានផ្សិតផងដែរក៏ព្រោះតែអាហារមួយមុខនេះគឺមានផ្ទុកសារធាតុពូរីនខ្ពស់ដែលអាចធ្វើឲ្យស្ថានភាពរបស់លោកអ្នកកាន់តែធ្ងន់ធ្ងរនិងបង្កឲ្យមានការឈឺចាប់កាន់តែខ្លាំងជាងនេះទៅទៀតនោះអ្នកដែលមានជំងឺលើឈាមក៏ត្រូវកំណត់ការទទួលទានអាហារនៅបាតឆ្នាំងនិងកុំពិសាប្រភេទអាហារ Hot Pot នេះច្រើនពេកក៏ព្រោះតែគ្រឿងទេសនៅក្នុងប្រភេទអាហារមួយប្រភេទនេះដូចជាម្រេចម្ទេសជាដើមនោះវាអាចបង្កឲ្យមានការឈឺចាប់ក្រោយទទួលទានរួចផងដែរទី3ប្រភេទមនុស្សធាត់ឬក៏ប្រភេទមនុស្សដែលមានខ្លាញ់ក្នុងឈាមច្រើនចំពោះមនុស្សមួយក្រុមនេះគឺត្រូវជៀសវាងការប្រើប្រាស់ឆ្នាំងភ្លើងដែលមានជាតិខ្លាញ់ច្រើនមានន័យថាគឺមុខម្ហូបដែលមានជាតិខ្លាញ់ច្រើនតែម្ដងក៏ប៉ុន្តែប្រសិនបើលោកអ្នកចង់ញ៉ាំប្រភេទអាហារបែបនេះលោកអ្នកក៏ត្រូវជ្រើសរើសប្រភេទអាហារដែលមានជាតិហឹរតិចតួចបានហើយខណៈដែលពេលកំពុងញ៉ាំនោះលោកអ្នកគួរតែគ្រប់គ្រងការប្រើប្រាស់អាហារដែលមានជាតិខ្លាញ់និងប្រភេទអាហារដែលផ្ដល់ថាមពលខ្ពស់ផងដែរហើយអ្វីដែលលោកអ្នកត្រូវជៀសវាងនោះលោកអ្នកអាចធ្វើការជ្រើសរើសប្រភេទអាហារ Hot Pot ឬក៏គេហៅថាប្រភេទអាហារដែលប្រើប្រាស់ឆ្នាំងភ្លើងដែលសម្បូរទៅដោយបន្លែបៃតងច្រើននិងគួរជៀសវាងការទទួលទានប្រភេទអាហារដែលសម្បូរជាតិខ្លាញ់ខ្ពស់
ី4ប្រភេទមនុស្សដែលមានសម្ពាធឈាមឡើងខ្ពស់ចំពោះលោកអ្នកនាងដែលមានសម្ពាធឈាមឡើងខ្ពស់ក៏ត្រូវបានគេហាមមិនឲ្យទទួលទានប្រភេទអាហារ hot pot ផងដែរដូច្នេះប្រសិនបើលោកអ្នកទទួលទានប្រភេទមុខម្ហូប hot pot ឬក៏ឆ្នាំងភ្លើងលោកអ្នកត្រូវតែគ្រប់គ្រងបរិមាណអំបិលឲ្យបានត្រឹមត្រូវជាពិសេសអ្នកគួរតែកំណត់ការទទួលទានអាហារដែលងាយស្រូបយកជាតិអំបិលដូចជាប្រភេទតៅហ៊ូដំឡូងបារាំងប្រហិតត្រីឬក៏សាច់ក្រកជាដើមឡើយលើសតែពីនេះនៅពេលដែលលោកអ្នកទទួលទានទឹកស៊ុបក្តៅអ៊ុនៗក៏ដូចជាភេសជ្ជៈត្រជាក់ត្រជាក់វានឹងជួយជំរុញដល់ដំណើរការរំលាយអាហារដែលងាយស្រួលបង្កើនសម្ពាធឈាមនិងបង្កើនហានិភ័យនៃការកើតជំងឺសរសៃឈាមបេះដូងឡើងវិញយ៉ាងងាយបំផុតផងដែរចែករំលែកវីដេអូមួយនេះទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកឲ្យបានច្រើនប្រសិនបើលោកអ្នកគិតថាវីដេអូមួយនេះផ្តល់គុណតម្លៃសម្រាប់លោកអ្នកនោះ